ស្វាគមន៍ទស្សនិកជនទាំងអស់គ្នាខ្ញុំបាទ Kaiser ឥឡូវនេះខ្ញុំមកបន្តសាច់រឿង Fellow Frame ដែលជារឿងវ័យកតីអវិជ្ជមានខ្ញុំខ្លាចជាជើងខ្លាំងជាងគេបំផុតជាមួយនឹងចំណេញមហាត្រិតជាភិបប្រកដីបំផ្លិតបំផ្លាយឲ្យប្រយ័ត្នតាមតែអពើចិត្តកុំឲ្យខាតពេលវេលាយូរយើងចូលមកបន្តសាច់រឿងតែម្ដងទៅដោយបញ្ចប់ពីមុនមានរីរបស់យើងក៏បានឲ្យសេរ៉ានោះស្រាទៅកៅភ្លាមទៅក៏ថានៅពេលនោះធ្វើឲ្យសេរ៉ាមានការភ្ញាក់ផ្អើលឡើងខ្លាំងមែនទែនប៉ុន្តែតាមពិតទៅមានរីនឹងក៏ចង់មានន័យថាឈុតសម្លៀកបំពាក់ដែលសេរ៉ាក៏ប្រងើតតែពាក់នេះមនុស្សម្នានៅទីក្រុងមីឡាបានឃើញនឹងស្លៀកពាក់បែបនឹងបាត់ទៅហើយតាមពិតគាត់មានមនោចង់ឲ្យនឹងដោះសម្លៀកបំពាក់នឹងចេញហើយស្លៀកសម្លៀកបំពាក់ដែលគាត់យកមកឲ្យនឹងវិញគឺថាមានរីរបស់យើងនេះនិយាយចេញមកធ្វើគេយល់ច្រឡំស្ដោកមកលេងនិយាយចេញមកសិតទៅឲ្យកូនគេស្រានកៅអីពិតទៅធ្វើឲ្យកូននេះស្អីគេនេះអឹមមានហើយរោគជួចិត្តខ្លាំងមែនទែនមកស្មាគាត់និយាយមែនតែមកសេរ៉ានឹងក៏ដឹងស្មារតីវិញហើយក៏ចាប់បានប្រកាយជាមួយនឹងមីនរីនឹងតែម្ដងថានាងចង់ទៅផ្សាយកិច្ចសន្យាធ្វើជាអង្គរក្សរបស់គាត់នោះប៉ុន្តែមីនរីនិយាយចេញមកដូចជាពួកគេនៅកិច្ចប្រឹងប្រែងគ្នាដដែលប៉ុន្តែមីនរីក៏ថាគាត់មានសំណើមួយទៀតស្នើទៅសេរ៉ានោះដោយណែនាំឲ្យនាងទៅរកថ្មប55ជាមួយនឹងគាត់ហើយចរចាជាមួយនឹងថ្ម55នោះផ្ញើខ្លួនផ្ញើប្រាណឲ្យលាក់ខ្លួននាងនៅជាមួយនឹងថ្ម55នោះផងទៅណាមួយថ្ម55លាក់នោះនាងនៅមកយោហើយក៏គ្មានណាដឹងថានាងលាក់ខ្លួននៅទីណាទីដែរនឹងផងដែរបើសិនជាពួកគេទៅដល់ទឹកដីនៃពួកបីសាច់ភ្នែកមាសនោះហើយក្រៃលោកអាចស្វែងរកឃើញកន្លែងលាក់ខ្លួនរបស់ថ្ម55នោះយ៉ាងណាគាត់ថាសេរ៉ាអាចលាក់ខ្លួនជាមួយនឹងថ្ម55នោះគ្មានណាគេនឹងអាចរកឃើញនាងបាននោះឡើយអញ្ចឹងបានថានៅពេលនេះចំពេលដែលមីនរីគាត់ត្រូវចេញដំណើរទៅទឹកដីពពួកបីសាច់ភ្នែកមាសនោះដើម្បីទៅសិក្សាពាក់ព័ន្ធអំពីអសរភ្ជន់ជាអ្នកពីសម័យបរមរានផងគាត់ថាបើនឹងទៅជាមួយគាត់មិនចំណេញលើបែបនេះចឹងទៅសេរ៉ាឆ្ងល់ខ្លាំងមែនតែម្ដងថ្មីបានជាមីនរីមានម្ដងចង់ជួយហួងហើយជួយជុំជែងនាងឲ្យខ្លាំងម្លេះទាំងដែលពួកគេនឹងទៅតែស្គាល់គ្នាសោះហ្នឹងឬសេរ៉ាសួរបែបនេះចឹងទៅមីនរីនឹងគាត់ក៏លើកឡើងថាដោយសារតែសេរ៉ាហ្នឹងរំលឹកគាត់ពីមនុស្សម្នាក់ដែលជាអ្នកមានគុណរបស់គាត់ហើយក៏ជាអ្នកយកគាត់ទៅចិញ្ចឹមបីបាច់ថែរក្សាតាំងពីតូចក្រូចឆ្មាហ្នឹងផងដែរហើយម្នាក់នោះគ្មាននរណាក្រៅពីអ្នកមីងរបស់មីនរីយើងនេះឡើយគាត់ថាអតចរិតហើយនឹងអកប្បកិរិយារបស់សេរ៉ាស្តៀងហ្នឹងអ្នកមីងរបស់គាត់ហ្នឹងខ្លាំងមែនទែនជាមនុស្សមានគុណធម៌ហើយចាក់ទៀងត្រង់ដូចគ្នាគ្រាន់ថាមានភិនភាកមុខមាត់នឹងខុសគ្នាដាច់ប៉ុន្តែបើនិយាយអំពីបរិយាកាសជុំវិញខ្លួនរបស់អ្នកមីងហ្នឹងសេរ៉ាគឺថាស្តៀងគ្នាខ្លាំងមែនទែនអញ្ចឹងហើយបានជាមីនរីគាត់ឃើញសេរ៉ាហើយរំលឹកដល់អ្នកមីងរបស់គាត់បែបនេះអញ្ចឹងហ៎អញ្ចឹងហើយបើមីនរីលើកឡើងថាបើសិនជាគាត់អត់ជួយសេរ៉ានៅពេលនេះទេគាត់មានអារម្មណ៍ថាដូចជាគាត់នឹងបបង់ចោលអ្នកមីងរបស់គាត់ក៏ប៉ុន្តែមានຕົកអញ្ចឹងលើបែបនេះអញ្ចឹងទៅថាធ្វើឲ្យសេរ៉ាកាន់តែទន់ចិត្តតែម្ដងគាត់ថាមីនរីនេះពិតជាមនុស្សល្អនឹងខ្លាំងមែនទែនប៉ុន្តែមីនរីនឹងគាត់តែចេះតែនិយាយលេងសើចទៅថាគាត់ជាមនុស្សល្អតាំងពីយូរទៅតែមិនដឹងមែនហើយចាំពេលនោះនឹងនាកខ្មៅក៏វានឹងបានហូរឈាមងាប់បាត់ទៅនៅសាលាតែអប៉េអ្គីសូណតែប៉ុណ្ណោះមីនរីនឹងរៀងស្ងាត់ចិត្តបន្តិចដែរនាកខ្មៅងាប់ប៉ុណ្ណោះនឹងហើយអត់មានឡើងកម្រិតសមត្ថភាពល្វែបក៏សូមបាយតែមួយលេខលើយនាកខ្មៅគេលង្កានិយាយទៅហើយមីនរីនក៏សម្បាចិត្តមកដោះសល់ងុយដេកពីអប៉េអ្គីសូណោះថាបើសិនជាវានឹងឆ្លើយសំណួរមីនរីតាមត្រង់នោះគាត់នឹងអាចទុកជីវិតឲ្យវាបានអីចឹងទៅប៉ុន្តែអប៉េអ្គីសូណោះក៏ថានៅឆ្លៀតក៏អេកអាទៀតហើយមីនរីយើងសិតតែអាក្មេងក៏មិនចង់ឆ្លើយគុំគិតថាប៉ះជាមួយនឹងពពោះកងតបជើងអាកាសអ្នកចម្បាំងនេះខ្មៅហើយគុំគិតថាខ្លួនឯងរួចខ្លួននឹងឲ្យសោះលឺអប៉េអ្គីសូណោះក៏អេកអាបែបនេះចឹងទៅមីនរីនឹងគាត់ក៏គិតក្នុងចិត្តថាគាត់ខំដាក់អាពឹសនឹងអត់គ្រោះថ្នាក់ដល់ជីវិតទុកឲ្យវានៅរស់ប៉ុណ្្នឹងហើយវានៅសំដីខ្លាំងទៀតក៏មិនសំណាងឯគាត់អត់ដាក់អាពឹសដែលវានឹងគ្រោះថ្នាក់ដល់ជីវិតគុំអីចេះរយបារអប៉េនេះហើយមកធ្វើឲ្យសំញ៉ៃចង់គម្រាមគេទៀតហើយស្រាប់វិញក៏ចាប់ដើមសួរចម្លើយអប៉េអ្គីសូណោះហើយថានរណាគេដែលចេញមកជានឹងចង់យកជីវិតរបស់នាងបែបនេះអប៉េអ្គីសូណោះក៏មានម្ដងចង់ប្រាប់ពីមេខ្លោដែលបានបញ្ជាគេនឹងឲ្យមកយកជីវិតសេរ៉ាប៉ុន្តែគេឆ្ងល់ខ្លាំងណាស់ថាចាំមើលបើសិនជាសេរ៉ាដឹងការពិតហើយសេរ៉ានឹងមានអារម្មណ៍យ៉ាងណាដែលខ្លួនឯងបានស្បស្បាយនឹងភាពស្មោះស្ម័គ្រខំព្យាយាមប្រឹងប្រែងបម្រើអាណាចក្រនេះប៉ុន្តែផ្ទុយទៅវិញបែរជាមិនទាន់នាយចាប់ផងនឹងក៏សាប់តែមានលំពេញហោះមកបុកក្បាលអប៉េអ្គីសូណោះខ្ទេចគ្មានសល់គឺថាធ្វើមីនរីហើយនឹងសេរ៉ាមានការភ័យបារម្ភខ្លាំងតែតែម្ដងនឹងស្មានថាពួកអ្នកច្បាំងនេះខ្មៅបាននាំមកក៏កំឡុងបន្ថែមរបស់ពួកវាមកដល់បាត់ប៉ុន្តែអ្វីដែលសំខាន់គឺថាមីនរីនឹងគាត់មានអារម្មណ៍រៀងស្លោបន្តិចដែរដោយសាររយៈចម្ងាយរវាងគាត់ហើយនឹងពពោះអ្នកច្បាំងនេះខ្មៅនោះវានៅឆ្ងាយពេកគាត់នឹងជះសិលដល់រយៈចម្ងាយសិលដែលគាត់អាចជះបានត្រឹមតែ20ម៉ែត្រតែប៉ុណ្ណោះប៉ុន្តែនេះវាឆ្ងាយលើសពី20ម៉ែត្រទៅទៀតប៉ុន្តែអ្វីដែលសំខាន់នៅពេលនេះអាគាត់ជះសិលដល់មិនសូវងំប្រមាណនោះទេអ្វីដែលកាន់តែគួរត្រាជាងគេបំផុតគឺគាត់ទទួលញានដឹងថាអប៉ែដែលមានសក់សនេះពណ៌សភ្នែកពណ៌ក្រហមនោះមិនមែនជាមនុស្សធម្មតានោះទេអប៉ែសក់សនោះក៏ចាប់ដាក់ធ្វើការណែនាំប្រកាសខ្លួនឯងថាជាស៊ីវិតកាតឡែនហើយរហស្សនាមរបស់គេមួយទៀតត្រូវបានគេហៅថាកពូលជើងខ្លាំងជាងគេបំផុតលើបែបនេះចឹងទៅថាធ្វើមីនរីរបស់យើងមានការតក់ស្លុតក្នុងចិត្តខ្លាំងមែនទែនហើយក៏ចាប់បានមកកើបកើបក្តាប់ដៃរបស់គាត់អរិយនេះផ្ដើមការវាយប្រហារមុននោះឡើយព្រោះអីនេះគាត់ដឹងថាអប៉ែនេះ
ជាបរិយាកាសហានិភ័យគ្រោះថ្នាក់សាហាវហើយសេដឹងក៏កាត់មកនេះអំពីអធិរាជនៃចក្រភពមាសដែលសេរានឹងកំពុងតែបំរើវិញដោយសារតែចាប់តាំងពីអភិសិវិតនៅកាតឡែនដែលជាបិសាចដល់ដីនេះបានមកគម្រាមកំហែងត្រង់ឲ្យប្រគល់កំពូលមេតបជើងខ្លាំងជាងគេបំផុតរបស់ចក្រភពមាសដែលជាសេរានោះឲ្យមកគេនឹងភ្លាមមកចាប់តាំងពីពេលនោះមកគឺថាធ្វើឲ្យអធិរាជនៃចក្រភពមាសនោះចាប់ដាវសុបិនអាក្រក់ជារៀងរាល់ថ្ងៃជារៀងរហូតតែម្ដងឲ្យតែត្រង់សម្រាប់លុហើយកាត់មករកអភិសិវិតវិញក៏ចោះចោតនេះរបស់វានៅលើដីដើម្បីមកធ្វើការចរចាជាមួយនឹងសេរាហើយនឹងមីនរីដោយនាំគ្នាវាមកចំនួន3នាក់សិតតែជាកពលជើងខ្លាំងអ្នកចម្បាំងអ្នកខ្មៅនឹងទាំងអស់ប៉ុន្តែស្រុកតឹងឃើញតែ4នាក់តែប៉ុណ្ណោះសេរានឹងមើលក៏ដឹងផងដែរថាបាត់តែម្នាក់ទៀតពួកអីកពលជើងខ្លាំងអ្នកចម្បាំងអ្នកខ្មៅមាន5ដួងអភិសិវិតនេះក៏បានលើកឡើងថាគេបានសម្លាប់អភិសិវិតនោះបបិទមាត់វាកុំឲ្យវានិយាយច្រើនពេកប្រាប់ទៅអភិសិវិតអូបានដែរជាមេបញ្ជាការកងតបអ្នកចម្បាំងអ្នកខ្មៅហើយក៏ជាថ្នាក់លើរបស់អភិសិវិតនោះផងដែរប៉ុន្តែអភិសិវិតអូបានឆ្ងល់ខ្លាំងណាស់ថាគ្រាន់តែចង្សោះចាំបាយសម្រាប់កូនចៅរបស់គេទៅអីចឹងប៉ុន្តែអភិសិវិតនឹងក៏លើកឡើងប្រាប់អភិសិវិតអូបាននោះថាយ៉ាងមិនយ៉ាមាក៏ដោយហាមលំអៀងបញ្ជាទៅតែម្ខាងនឹងឲ្យសោះម្ខាងខាងសិតតែជាមហាអំណាចដូចគ្នាគុំស្ដាប់បញ្ជាតែម្ខាងពេកហើយនៅមួយនេះសិវិតនឹងក៏ដឹងផងដែរថាអ្នកដែលចេញបញ្ជាចង់ឲ្យសម្រាប់សេរានេះគ្មាននរណាក្រៅពីអធិរាជអូតូឡាដែលជាអធិរាជនៃចក្រភពនេះនោះទេលុបបែបនេះគេថាធ្វើសេរាមានការភ័យអើនឹងខ្លាំងមែនតែម្ដងអធិរាជអូតូឡាត្រង់គឺជាមនុស្សតែម្នាក់គត់ដែលនាងបានស្បោះស្បែភាពស្មោះត្រង់របស់នាងទៅឲ្យប៉ុន្តែមិនដឹងស្មានថាត្រង់មកធ្វើបែបនេះដាក់នាងចឹងសោះក្លែងមើលស្ថានភាពរបស់អធិរាជអូតូឡានេះវិញគឺថាត្រង់សុបិនអាក្រក់ឡើងចង់ឆ្កួតហើយតាំងពីស្គាល់សេរាមកគឺថាធ្វើឲ្យត្រង់នេះស្គាល់ពីអ្វីហៅថាស្នេហាហើយតាំងពីមនុស្សចាស់បាក់កម្លាំងត្រុតត្រោមខ្លាំងតែដល់ពេលរស្គាល់សេរាទៅមានកម្លាំងព្រើមព្រើមប៉ុន្តែចាប់តាំងពីអភិសិវិតនោះមកគម្រាមត្រង់ឲ្យប្រកលសេរាដែរជាស្រីសំឡប់ចិត្តត្រង់ឲ្យទៅវិញបែបនេះអញ្ចឹងទៅគឺថាធ្វើឲ្យត្រង់តែងតែសុបិនអាក្រក់រហូតត្រង់តែងតែសុបិនឃើញថាមានប្រុសប្រុសដល់តែផ្សេងទៀតតែងតែមកបបិនរៀងកាយសេរាសំឡប់ចិត្តត្រង់ជានិច្ចគឺថាធ្វើឲ្យត្រង់ទ្រាំមិនបានដល់ឡើយអញ្ចឹងហើយនៅបានជាត្រង់ចង់ឈួតថាម៉េចបានជាស្រីសំឡប់ចិត្តត្រង់ត្រូវបានប្រុសប្រុសផ្សេងផ្សេងមកកង្វល់បែបនេះអញ្ចឹងវាមិនសោះគ្រាន់តែគិតដល់ក៏ចង់ធ្វើឲ្យត្រង់បាយកម្មដ្ឋានបាត់ទៅហើយអញ្ចឹងហើយអធិរាជអូតូឡានេះបានបដិញ្ញាចិត្តហើយថាចំណាយអីក៏ត្រូវចំណាយនឹងដែរមានប្រាក់យុស័ករួមទាំងជីវិតរបស់ត្រង់ធ្វើមិនក៏ដោយឲ្យតែសម្បត្តិសេរាអាស្រ័យនោះឲ្យបានទៅបើត្រង់មិនបានដូចកាយសេរាយ៉ាងហោចណាស់ត្រង់ក៏មិនចង់ឲ្យបរិហារដតីផ្សេងទៀតប៉ះពាល់រាងកាយដល់ទលទលរបស់សេរានឹងដូចតែគ្នាដែរហើយលក្ខណៈរបស់អធិរាជអូតូឡាត្រូវបានស្លេះត្រឹមតែប៉ុណ្ណេះយើងស្ដាប់ប៉ុណ្្នឹងទៅយើងគួរយល់ហើយថាស្ដេចអធិរាជអូតូឡានេះស្រឡាញ់សេរាចង់ឲ្យឈួតហើយស្រឡាញ់រាងកាយស្រឡាញ់ឆោមលាក់នឹងគេខ្លាំងពេកដល់ថ្នាក់ទោះបីជាបំបានខ្លួនឯងចឹងក៏ដោយក៏មិនចង់ឲ្យប្រុសដល់តៃសេចក្ដីបានដែរចឹងមានតែបលេះសេរាឲ្យចាក់ចេញពីពិភពនេះឲ្យស្លាប់តែប៉ុណ្ណឹងហើយសេរាវិញពេលលើបែបនេះចឹងទៅថាចង់ធ្វើនេះមកកៀងបេះដូងតែម្ដងអធិរាជអូតូឡានាងខំរោដោយចិត្តស្មោះស្ម័គ្រដោយចិត្តស្មោះត្រង់ប៉ុន្តែត្រង់បែរជាក្បត់ឧត្តមគតិរបស់នាងទៅវិញឃើញសេរាចេញទៅធ្វើកៀងបែបនេះចឹងទៅអភិហបាននោះក៏ថាគួរអរមែនសេរាខំបម្រើគេនឹងដោយចិត្តស្មោះស្ម័គ្រប៉ុន្តែគេបោះចោលដូចកែអភិសិវិតនឹងក៏លើកឡើងថាមកពីអភិសិសុននោះបើហឺនហ៊ានមកតាមប្រមាញ់សេរាមុននោះពួកគេផងអញ្ចឹងហើយគាត់នឹងក៏មានម្ដងចង់សម្បាប់អភិសិសុនតែម្ដងទៅអភិសិវិតថាបើសិនជាអភិសិសុននោះកិច្ចប្រហែលគាត់នឹងអាចទៅជីវិតឲ្យបានហើយប៉ុន្តែអត់កិច្ចអើងប់ទៅអែមិនរីវិញបានត្រឹមតែគិតក្នុងចិត្តថាឲ្យអភិសិសុននោះកិច្ចមិនបើវាជាប់រុកស្បកបាត់ហើយនឹងប៉ុន្តែមានរឿងច្បាស់ខ្លាំងណាស់ថាទៅបីជាអភិសិសុននោះអត់ជាប់រុកស្បអីក៏ដោយគូវាមិនអាចគេចចោលលំពេញដោយ APS CP នោះបានដែលបើលឿនវាគប់លំពេញនឹងលឿនសឹងអីហ្នឹងសឹងតែមានរយៈតាមអត់តាន់មកហ្នឹងបើទៅពីនឹងពួកគេនឹងក៏មិនដឹងថាគួរធ្វើម៉េចជាមួយនឹងសេអរាអាស្រ័យហ្នឹងផងដែរស្វិននឹងក៏សួរថាបញ្ជារបស់អធិរាជចក្រភពបាកោចង់ឲ្យពួកគេធ្វើអីជាមួយសេរាចាននិយាយចឹងអភិស្វ័តនឹងក៏លើកឡើងថាព្រះជារបស់ពួកគេនឹងបានប្រាប់ហើយថាពួកគេនឹងចង់ធ្វើអីជាមួយនឹងសេរាអាស្រ័យនឹងធ្វើទៅតាមតែចិត្តហើយ APS ស្វិតនឹងមានបំណងចង់យករាងកាយចង់យកខ្លួនបានរបស់សេរាទៅបំរើសេវាកម្មផ្លូវក្នុងឲ្យពពួកកងតបតូចតាចពួកគេដើម្បីលើកទឹកចិត្តអីចឹងទៅណាមុនពេលដែលសម្រាប់សេរាអាស្រ័យកុំឲ្យខាតអភិអូបានក៏លើកឡើងថាធ្វើចឹងមិនកើតវាប្រកបជាបកកបញ្ហាធម្មជាមិនខានហើយអតីតអធិរាជនៃចក្រភពនេះណោះបានចេញបញ្ជានឹងឲ្យពួកគេនាំយកសាកសពរបស់សេរាអាស្រ័យជាមួយនឹងភាពបរិសុទ្ធរបស់នាងកុំឲ្យនរណាគេនឹងប៉ះពាល់ឲ្យសោះយកទៅឲ្យត្រង់ទៅអីទៅបានតាមចិត្តណោះឬសម្ដីឆ្អេះឆ្អាស់របស់ពួកអស់នឹងចេះទៅថាធ្វើឲ្យសេរាយ៉ាងយើងចង់ងាំងដែរគឺឆ្អើមហើយនឹងខ្ពើមរអាជាមួយនឹងពពួកអស់នឹងមកមួយ
យចង់យកខ្លួនប៉ារបស់នាងឲ្យពួកកងទ័ពវាបោកអីណាហើយមួយទៀតចង់យកសាកសពនាងឯណាទៅធ្វើស្អីណាណោះទៀតអីដល់កលឺសេរ៉ាឆ្កល់បែបមានចឹងទៅពេលអូបានក៏ចាប់បានធ្វើការបកស្រាយតែម្ដងថាតាកចាស់អធិរាជមួយនោះគេងមនុស្សបានស្កប់ស្កល់ស្លាប់ទៅដោយមិនសន្តិភាពនៅឡើយបើសិនជាសេរ៉ានៅរស់ឬបែបនេះចឹងទៅថាធ្វើឲ្យសេរ៉ាបាក់ទឹកចិត្តខ្លាំងមែនទែនអធិរាជដែលនាងខំបម្រើធ្វើចឹងណាដាក់នាងឯមិនរីយមិនថាធ្វើដូចធម្មតាឈរមើលគេជជែកគ្នាលេងចឹងទៅណាអតែគីសូមិនចាប់ដើរប្រកាសតែម្ដងប្រាប់សេរ៉ាអាចរ៉ែនោះថាគេនឹងទុកជីវិតឲ្យនាងបើសិនជានាងប្រគល់មួយស្មើជាមួយនឹងអភិសិវិតឈ្នះមួយស្មើអភិសិវិតនឹងថាឲ្យតប៉ាជើខ្លាំងរបស់ចក្រភពរបស់អាណាចក្រមួយណាក៏ដោយក៏គេនឹងចង់សាកសមត្ថភាពលោមើលដែរជាពិសេសគឺចង់សាកសមត្ថភាពជាមួយនឹងស្នាដៃរបស់កពុលមេតបអ្នកចម្បាំងរបស់ចក្រភពនេះដែលជាសេរ៉ាអាចរ៉ែនេះឯងជាមួយនឹងថាមកលព្រះវិញ្ញាណបរិស័ទរេកលៀនរបស់នាងនឹងអភិសិវិតចង់ដឹងណាថាព្រះវិញ្ញាណបរិស័ទរេកលៀនខ្លាំងបែបណាប៉ុន្តែទៅមកអភិសិវិតក៏បន្តលើកឡើងថាទោះបីជាគេចាប់អារម្មណ៍លើសមត្ថភាពពិសេសព្រះវិញ្ញាណបរិស័ទរេកលៀនរបស់សេរ៉ាអាស្រ័យនឹងយ៉ាងណាក៏ដោយគេនឹងមានអារម្មណ៍ថាក្មេងប្រុសដែលនៅក្បែរសេរ៉ានោះពិតជាតាក់ភ្នែកតាក់អារម្មណ៍របស់គេនឹងខ្លាំងមែនទែនហើយអភិសិវិតក៏សួរតែម្ដងថាម្នាក់ប្រុសឈរក្បែរសេរ៉ានឹងជានរណាគេនោះអេមិនរីយើងវិញគាត់នឹងក៏ចាប់ដើមស្លោនឹងផងដែរហើយក៏គិតក្នុងចិត្តថាអភិសិវិតនេះពិតជាមនុស្សមិនមែនធម្មតាមែនវាក៏ដឹងថាឬគាត់នេះមិនមែនជាមនុស្សធម្មតាដែរចុះហើយណាមួយវិញទៀតមិនរីគាត់អត់ហ៊ានកម្រើកនោះឡើយគាត់ដឹងថាតើគាត់នឹងកម្រើកហើយដឹងតែស្បៃបោះអភិនោះគប់លំពេងមកភ្លាមតែម្ដងហើយណាមួយចង្អាយរបស់អភិសិវិតនោះនៅឆ្ងាយពីគាត់ខ្លាំងមែនទែនគាត់ចាស់សិលដល់ទៀតចុះហើយបញ្ហាដ៏ធំបំផុតដែលហាមឃាត់មិនអោយមិនរីទៅធ្វើការវិផាស៊ីវិតកាត់ឡែនោះក៏ដោយសារតែគាត់នឹងទទួលញៀនដឹងថាអភិសិវិតនេះគឺជាបិសាចណាដើរដីហើយក៏ជាម្នាក់ដែលគាត់ទទួលញៀនដឹងថាវាខ្លាំងជាងអាកបាលអាបយ៉ាងធំនោះទៀតហើយតែធ្លាក់ក្នុងស្ថានភាពគ្រោះថ្នាក់បែបនេះចឹងហើយមិនរីយើងគាត់តែងតែញញឹមជានិច្ចដែលធ្វើអភិសិវិតនេះឆ្ងល់ខ្លាំងមែនទែនថាបានជាអភិនេះទៅអាញ៉ាំមិនណានោះឆ្កុយចឹងអេមិនរីយើងវិញគាត់ក៏ក្រៅក្នុងចិត្តថាឲ្យជីវិតរបស់គាត់ធ្លាក់ទៅក្នុងស្ថានភាពគ្រោះថ្នាក់អីក៏ដោយដឹងតែគាត់ឯងចាប់ដើមសុបាយចិត្តសុបាយចិត្តនឹងលេងល្បែងជីវិតនឹងហ្មងហើយគាត់ក៏ចាប់ដើមមកចរចាជាមួយនឹងអភិសិវិតកាតឡែននោះនិយាយដោយគ្មានប្រើពាក្យសជីវធម៌អីទេប៉ុន្តែអភិសិវិតក៏ថាមានខ្វាយខ្វល់រឿងសជីវធម៌អីទេក៏សួរឈ្មោះមាននរីប៉ុន្តែមាននរីនឹងប្រាប់ឈ្មោះខ្លាំងៗថាជាហាទីស្គលគ្រាន់តែលឺភ្លឺថាធ្វើអភិសិវិតនឹងដឹងតែម្ដងថាអូប្រើឈ្មោះខ្លាំងៗផងហ៎ឬបែរជាទៅធ្វើឲ្យមាននរីយ៉ាងកាន់តែបែកញើមនឹងសមាតាអភិសិវិតនេះតាមតាន់ទៀតហាអភិសិវិតនោះក៏ចាប់ដើមវិភាគពីស្ថានភាពរបស់មាននរីនឹងផងដែរថាគាត់លាក់ឈ្មោះប្រកបបែបនេះប្រកបជាមានបញ្ហាមិនអាចប្រាប់នរណាគេបានជាមិនខានហើយអភិសិវិតនឹងឆ្ងល់ខំមែនទែនតែម្ដងថាមិនបានជាអភិសិវិតនេះត្រូវញញាយអីជាមួយនឹងអាល្អិតមួយនោះបើជុលសម្រាប់បសុលទាំងអស់ទៅគឺថាមើងងាយមាននរីយ៉ាងខ្លាំងមែនទែនហ៎ហាអភិសិវិតនឹងក៏ចាប់បានធ្វើការបកស្រាយថាស្វតាអត់មានចាប់អារម្មណ៍ទេអីថាវាពិតជាចម្លែកខ្លាំងណាអភិមួយនេះវាឈោនៅពីមុខកំពូលជើខ្លាំងអ្នកចម្បាំងអ្នកខ្មៅប៉ុណ្ណឹងហើយវាអត់មានអារម្មណ៍ខ្លាចទេសូម្បីតែបន្តិចគិតមើលអានឹងវារឿងចម្លែកមួយហើយអភិសិវិតនឹងក៏បន្តថាវាទទួលញៀនដឹងថាមាននរីនេះកំពុងតែរងចាំអាកាសដើម្បីវាឈ្មោះពួកគេនេះឯងឬបែបជាតែគេថាធ្វើអភិសិវិតនឹងឆ្ងល់ខ្លាំងមែនទែនតែម្ដងថាចុះឡើយមួយនឹងវាឈ្មោះមេតោះអ្នកចម្បាំងអ្នកខ្មៅលោកស៊ីវិតឯងស៊ីវិតនឹងនិយាយមិនតន់ទៅចប់នៅទេស៊ីវិតនឹងក៏បន្តលើកឡើងថាអភិនោះវាដឹងតើវាហ៊ានកម្រើកតែបន្តិចជាចលនាខុសតែមួយចម្រៀនដឹងតែស្បៃដឹងតែចេះរយចឹងហើយបានជាវានៅស្ងៀមចឹងណាយល់អត់ណាស្វិតម៉ែមិនរីនឹងក្រាន់ទៅលឺអភិសិវិតនិយាយបែបនឹងភ្លាមឡើងចង់បែកងាងមកញៀនស្ពីវៈអភិសិវិតនេះអីក៏ស្ទីលខ្លាំងមកហើយឆ្លាតទៀតនិយាយពីញៀនសុភិភៈកតិវិរមើលធ្លុះពាកកហកមើលធ្លុះពាកប៉ັດសហាវជាងសេរាអាស្រានទៀតមិនរីអបាននិយាយអីចេញផងនៅតែស្ងៀមនៅនឹងកន្លែងសោះក៏វាស្មន់ស្មានដឹងទៀតដឹងតែមិនរីរោគអាកាសវាឆ្មក់វាចឹងហើយមិនទៅតែប៉ុណ្ណោះទេនិយាយជជែកគ្នានៅពីមុខគាត់មានក្រែងចិត្តគាត់បងប៉ុន្តែទៅបីជាអភិសិវិតនេះដឹងពីគម្រោងការវាឆ្មក់របស់គាត់នឹងអីក៏ដោយក៏មិនរីនឹងគាត់ក៏មិនទាន់បោះបង់ឆាកល្ខោរបស់គាត់មួយនេះនឹងផងដែរគុំទាន់អាបិទវាំងនូនគុំទាន់អាប្រញាប់ទៅណាមិនរីនឹងគាត់ដឹងតែគាត់ជ្រើសជ្រើសខុសតែមកចម្រៀនដឹងតែគាត់ដាច់កថ្មលជាមិនខានដែរអញ្ចឹងហើយគើបមួយមួយហើយមិនរីក៏ចាប់ដៅធ្វើការចរចាថាគាត់ដឹងថាអភិសិវិតក៏ប៉ុន្តែរោគកំពូលជើងខ្លាំងវាយស្មារតីជាមួយគេដើម្បីឲ្យគេនឹងចេញសមត្ថភាពមកឆ្អែតដៃតតលឲ្យពេញទំហឹងមិនចឹងឯងចឹងហើយបានថាកំពូលជើងខ្លាំងនៅលើលោកនេះមានច្រើនណាស់សឹងអីហ្នឹងដោយ
ិនរីនឹងលើកឧទាហរណ៍ថាដូចជាទេពធីតាវាសៀសនៃអាណាចក្រអាវលៀននោះគាត់នឹងមានបានទៅសាកសមត្ថភាពជាមួយនៅចុះប៉ុន្តែពេលសិវិតនឹងក៏លើកឡើងថាដោយសារតែចក្រភពបាកោជាមួយនឹងអាណាចក្រអាវលៀនក៏ប៉ុន្តែចងសព្វានិមិត្តសព្វនភាពជាមួយនឹងគ្នាអញ្ចឹងហើយរូបគេមិនអាចយទៅប៉ះជាមួយនឹងទេពធីតាវាសៀសនៃអាណាចក្រអាវលៀននឹងងាយងាយស្រួលស្រួលបែបនេះកើតនោះទេណាមួយសព្វនិមិត្តពងចិត្តស្នើចិត្តដុតជាមួយនឹងគ្រាផងប៉ុន្តែផ្ទុយទៅវិញអពេសិវិតលើកឡើងថាគេបែរជារំពឹងខ្ពស់ពីសមត្ថភាពរបស់ពពួកវរៈជន់ជប់មកពីពិភពផ្សេងផ្សេងទៀតដោយស្នាដៃរបស់ទេពធីតាវាសៀសវិញឯណោះបានត្រូវព្រោះពួកអស់នោះសិតតែជាពពួកទទួលបានទេពកោសលទទួលបានជំនាញមហាត្រិតព្រះពោពីព្រះជាម្ចាស់ដោយផ្ទាល់តែម្ដងហើយសមត្ថភាពរបស់វរៈជន់នេះពិតជាវិវត្តដល់កម្រិតកំពូលលឿនខ្លាំងមែនទែនអញ្ចឹងហើយអពេសិវិតក៏ថាគេរងចាំថ្ងៃណាមួយគុំតែមាននរណាម្នាក់ក្នុងចំណោមពពួកវរៈជន់ដែលជប់មកដោយទេពធីតាវាសៀសនោះមានសមត្ថភាពខ្លាំងគ្រប់គ្រាន់អាចមកសាកវៃមួយស្មើអាចមកសាកសមត្ថភាពជាមួយគេណាជាមិនខានហើយគេរងចាំថ្ងៃនោះអេមីនរីយ៉ាងវិញគាត់នឹងស្ដាប់អពេសិវិតបដាគាត់នឹងគិតក្នុងចិត្តបដាថាអូអពេសិវិតនេះពិតជាគេកាមានទំនុកចិត្តលើសមត្ថភាពខ្លួនឯងខ្លាំងមែនទែនមកណែគូបំដងសឹកតែចង់រោគជើងខ្លាំងមកប្រយុទ្ធឲ្យជាមួយមួយស្មើវាយឲ្យឆ្អែតដៃហ៎ប៉ុន្តែរហ័សនាមកំពុងលើជើងខ្លាំងជាងគេបំផុតទំលាក់ឲ្យអពេសិវិតនេះដូចជាវាមិនសមសោះដោយសារតែវានឹងក្អេកាខ្លាំងពេកចុះហើយវានឹងក្បៅជាឱកាសឲ្យមិនរីរោគឃើញចន្លោះដើម្បីវាបោវាបានចុះហើយជើងខ្លាំងជាងគេបំផុតស្អីគេឲ្យបើកឱកាសឲ្យគេវាបោបានចឹងហ្នឹងហើយជាចុងបញ្ចប់អពេសិវិតហ្នឹងក៏បានប្រកាសថាគេលែងចាប់អារម្មណ៍ទៅលើសេរាហើយហើយប្រាប់ឲ្យសេរានោះប្រកូលខ្លួនឲ្យពួកគេនឹងសម្លាប់អស់ហើយទៅយ៉ាងហោចណាស់គេនឹងបញ្ជូនក្បាលរបស់សេរាឲ្យទៅដល់ទឹកដីនៃចក្រភពនេះជាមិនខានហើយធ្វើបែបនេះនឹងក៏ជាការគោរពរូបនាងក្នុងនាមជាព្រះនាងនៃចក្រភពនេះនឹងផងដែរលើបែបនេះសេរាក៏ថាពួកនេះក្រមិនហ៊ានកាត់ក្បាលព្រះនាងចឹងទៀតតែអពេសិវិតនឹងក៏ថាមិនខ្វាយខ្វល់នោះទេប្រាប់ឲ្យសេរានឹងបំពេញមកដល់ភ្លាមទៅពពួកមនុស្សកាកាដូចជារូបនាងគឺថាគេលែងចាប់អារម្មណ៍ហើយហើយអពេសិវិតក៏ប្រកាសផងដែរថាមូលហេតុដែលចក្រភពបាកោលើកតើទៅផ្ដួលរលំនៃចក្រភពទឹកមាសនោះក៏ដោយសារតែរូបនាងនេះឯងពួកគេនឹងក៏ថាសេរានក៏គួរតែដឹងមូលហេតុដែរព្រោះឯថាទេពធីតានៃខាងចក្រភពបាកោនោះបានស្នើឲ្យចក្រភពនេះនឹងប្រគល់ព្រះនាងចម្បាំងដែលជាសេរានឹងឲ្យមកពួកគេមកប៉ុន្តែអធិរាជនៃចក្រភពនេះនោះបដិសេធដោយសារតែអធិរាជនៃចក្រភពនេះស្រឡាញ់សេរាស្ទើលេពេចោមិនចង់ប្រគល់ឲ្យតាតណីឯងចឹងឲ្យបានជាចក្រភពបាកោបានដឹកនាំកងទ័ពជើងអាកាសទៅព្រោះលំចក្រភពទឹកនេះនឹងតែម្ដងវាចឹងទៅសង្គ្រាមកើតឡើងដោយសារតែស្រីអាណាចក្រមួយនេះដួលរលំក៏ដោយសារតែស្រីទៀតមិនចាញ់ខ្មែរយើងប្រហែលទេហើយអពេសិវិតនឹងក៏បន្តលើកឡើងថាអមយកអមិតស្អីក៏ស្អីទៅទៅបីជាយ៉ាងណាក៏ដោយគេជោគជិតនឹងប្រកួតជាមួយនឹងពពួកសត្វត្រូវណាដែលតស៊ូរហូតដល់ស្លាប់ខ្លាំងណាស់ហើយគេនឹងក៏សង្ឃឹមថាសេរះនឹងអាចធ្វើចឹងបានដូចគ្នាតស៊ូដល់ទីបំផុតប្រយុទ្ធគេអស់ពីសមត្ថភាពមកដឹងតែគេនឹងពេញចិត្តស្ដុកជាមិនខានហើយហើយអពេសិវិតនឹងក៏បន្តថាគេបើសិនជាអាចគេសុំឲ្យសេរះនឹងមានរដ្ឋអំណាចមានអត្តពលខ្លាំងខ្លាគ្រប់គ្រាន់អាចសម្បត្តិគេបានចោះនាងប្រកាសជារួចជីវិតជាមិនខានដែរឯមិនរីយវិញឈោស្ដាប់តែពួកគេនឹងសន្តានគ្នាតែប៉ុណ្ណោះគាត់នឹងក៏នឹករកឃើញវិធីប្រលះពួកអស់នឹងបានបាត់ហើយហើយសូមស្លេះត្រឹមប៉ុណ្្នឹងសិន